ជូនដោយគ្រួសារយើងខ្ញុំប្រើនឹងជឿជាក់លើ Ranger ACG រឹងមាំគង់វង្សយូរអង្វែងធម្មពលខ្លាំងជាងលបរិសាជាមួយភេសជ្ជៈបើកម្លាំង Gronsan តាកាបថ្នាំបៀមបំបត្តិក្អកសញ្ញាក្អែប5ផលិតផល Iodem ម្សៅត្រជាក់ម្សៅក្រអូប Iodem ប្រេងកូឡាសញ្ញាខ្លារខិនពិសាំភឹកភេសជ្ជៈបើកម្លាំងថ្មីទឹកបរិសុទ្ធកម្ពុជាសុទ្ធស្រស់ថ្លាដោយសូគី Nice what the fun ជម្រាបសួរទស្សនិកជនជាទីគោរពនិងជាទីមេត្រីវិលមកកាន់កម្មវិធីរឿងរ៉ាវក្រៅឆាកចាប់ថ្ងៃនេះណារដ្ឋសំញាទស្សនិកជនមកជួបជាមួយនឹងឈុតក្រៅឆាកនៃរឿងមុនស្នេហ៍កូនថាកែត្បូងវិញម្ដងពីព្រោះថាកាលពីសប្ដាហ៍មុនយើងធ្លាប់បានជួបជាមួយនឹងឈុតឆាកជាច្រើនហើយដែលតួអង្គប្រុសក៏ដូចជាតួអង្គស្រីនៅក្នុងរឿងនេះគឺគាត់អត់ទាន់បានយល់ចិត្តគ្នាទេដែលហេតុថាតួឯកស្រីគឺគាត់មានចរិតមួយគេហៅថាចរិតដូចជាកូនក្មេងហើយអត់សូវចូលចិត្តជាមួយនឹងតួឯកប្រុសប៉ុន្តែឥឡូវនេះគឺពួកគាត់បានផ្សះផ្សាគ្នារួចរាល់ហើយហើយក្នុងថ្ងៃនេះចានៅក្នុងផ្ទះរបស់លោកថាកែត្បូងគឺមានពិធីដ៏ធំមួយតែអត់ដឹងថាជាពិធីអ្វីនោះទេអញ្ចឹងមានតែទៅតាមដានជាមួយនឹងអ្នករាល់ទាំងអស់គ្នាដើម្បីថានៅក្នុងផ្ទះរបស់លោកថាកែគឺមានពិធីអ្វីតាក់ទងជាមួយនឹងទូឯកប្រុសក៏ដូចជាទូឯកស្រីស្វាគមន៍មកកាន់កម្មវិធីរឿងរ៉ាវក្រៅឆាកចា៎ថ្ងៃនេះនាងខ្ញុំនឹងនាំទស្សនិកជនទៅផ្ទះដ៏ធំស្កឹមស្កៃមួយកន្លែងហើយតើនឹងមានអ្វីប្លែកទៅនៅពេលដែលមានការជួបពីក្រុមគ្រួសារទាំងសងខាងនោះពេលដែលបានចូលទៅដល់ក្នុងផ្ទះភ្លាមណារដ្ឋឃើញមានចំនួនជាច្រើនដែលមានទាំងផ្លែឈើនំណែកផ្កាភ្ញីម្លូស្លាព្រមទាំងភេសជ្ជៈទឹកក្រូចតាមពិតទៅគឺគេរៀបចំអាពាហ៍ពិពាហ៍ទៅតើសម្រាប់លោកអ៊ុនសុធានិងកញ្ញាផានផាត់ណាដែលជាឈុតឆាកនៅក្នុងរឿងមុនស្នេហ៍កូនតាកែត្បូងរៀបចំសម្ភារៈជួយគ្នាមួយដៃមួយជើងពិធីចិត្តចាប់ផ្ដើមទៅហើយហើយពេលនេះលោកពូចង់ធ្វើសក់ម៉ូតអីដែរប្រាប់មកកំផង់បានណាចាព្រោះការកូនតាកែត្បូងទៅហើយលែងមកអស់ដៃទៅហើយពេលនេះភ្ញៀវកិត្តិយសទាំងអស់គឺបានរៀបចំខ្លួនក៏ដូចជាបានចូលរួមសពគ្រប់អស់ទៅហើយដែរបន្តិចទៀតនឹងទៅជួបម្ដងម្នាក់ទោះតែគ្រប់គ្នានឹងចាប៉ុន្តែជាដំបូងនេះណារ៉ូតសូមនាំទស្សនិកជនទៅធ្វើកិច្ចសម្ភារជាមួយនឹងកញ្ញាសូដានីតាជាមុនសិនចាជម្រាបសួរបងស្រីចាសុខសប្បាយធម្មតាបងចាចាទស្សនិកជនជាទីគោរពនិងជាទីមេត្រីឥឡូវនេះគឺនាងខ្ញុំកំពុងតែស្ថិតនៅជាមួយនឹងបងស្រីសូដានីតាដែលបងស្រីគឺគាត់កំពុងតែសម្ដែងរឿងមុនស្នេហ៍កូនតាកែត្បូងហើយនៅក្នុងថ្ងៃនេះចាកម្មវិធីរឿងរ៉ាវក្រៅឆាកនឹងសូមនាំអារម្មណ៍ទស្សនិកជនទៅតាមដានជាមួយនឹងជីវប្រវត្តិពិតរបស់បងស្រីក៏ដូចជាសកម្មភាពជារៀងរាល់ថ្ងៃដែលបងស្រីកំពុងធ្វើចាចាសប្ដីគឺបងស្រីមកមានទេនៅក្នុងការងារចាចាគឺលោកលោកហើយការងារបងប្រចាំថ្ងៃរាល់ថ្ងៃនេះគឺមានអ្វីខ្លះដែរបងព្រោះថាតាមដែលនាងខ្ញុំដឹងបងស្រីសំដែងច្រៀងនិងដើរម៉ូទៀតចាអស់ហ្មងចាដល់តែកំ pl ែងជិះមួយបានអូចាអញ្ចឹងបានន័យថាពេលហ្នឹងគឺបងស្រីចាប់ចូលអាជីពសិល្បៈហ្នឹងគឺជាអ្នកចម្រៀងផ្ទាល់តែម្ដងឬក៏ជាតារាសំដែងទេការចូលដំបូងគឺបងគឺជាអ្នកចម្រៀងអូបងបានយើងចេះតែវិវត្តខ្លួនចាយើងថតក្នុងវងឈៀងចាយើងថតក្រៅខេចាបងតែសំដែងតែអីទៅយូរយូរយើងថតតនចាចាហើយបន្ទាប់មកក៏ជាហោហាយជាមួយនឹងការងារចារហូតមក
ចាបងឡើងជា MC អូចាហើយគឺនៅក្នុងស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍5ក៏មានបងស្រីជាគណៈកម្មការចានៅពេលដែលបងប្អូនគាត់ប្រឡងចម្រៀងផងដែរចាហើយសម្រាប់បងស្រីពេលដែលបងស្រីចូលសិល្បៈដំបងតាក់ទងទៅនឹងចម្រៀងនេះគឺបងស្រីមានការហាត់រៀនទេឬមួយក៏បងស្រីចាគឺដោយសារតែបងស្រីមានសម្លេងពីរោះបងស្រីអាចសាកល្បងចូលជាងនៅក្នុងកម្មកម្ម KH អរនិយាយរួមទៅការពីដើមឡើយហ្នឹងគឺជំនាន់ហ្នឹងគឺអត់មានដូចសម័យនេះគេមានសាលាសម្លេងចាចាបងបងមិនមែនថាយើងចេះអត់គ្រូយើងមានគ្រូតែគ្រូរបស់យើងគឺតាមខ្សែចាអូបងជួយគិតស្ដាប់ជំនាញហើយការក្មេងៗអាយុដូចជា11 12 13ឆ្នាំហ្នឹងចាតែងតែទៅលុចជាងរ៉ាអូខេអូមកបាត់200 300ចាចាចាជឿតែអស់លុយយើងអូនអើយអញ្ចឹងអ្ហ៎ចាចាឲ្យតែជឿស្ដាប់គឺជួលឲ្យជ្រៀងទៀតអូយជ្រៀងព្រោះជឿជឿអញ្ចឹងប្រាប់ណាថាអូយមានតែម៉ាក់ខ្ញុំមកប្រាប់ផងណាចាខ្លាចម៉ាក់វាយជ្រៀងចាគាត់ថាអូយម៉ែឯងមកឲ្យបោះមីក្រូចោលមកផ្លែក្រោយចាព្រោះថាបងស្រីនឹងខ្ញុំឃើញការសម្ដែងរបស់បងតាក់ទងទៅនឹងខ្សែភាពយន្តជាច្រើនក៏មានបញ្ចាំងនៅលើស្ថានីយ៍ទូរទស្សន៍5គឺទាំងតួកាយទាំងតួស្លូតតួម៉េចក៏បងអាចស្រីបងស្រីអាចសម្ដែងបានចាយើងមិនមែនថាយើងចេះគ្រប់ទម្រង់ទេក៏ប៉ុន្តែការដែលយើងរស់នៅក្នុងវិស័យមួយនេះពីមួយថ្ងៃមួយពីមួយថ្ងៃទៅមួយថ្ងៃយើងធ្វើការយើងជួលចាបងពីការដែលថតការសម្ដែងទាំងតិចនិចការទាំងធ្វើយ៉ាងម៉េចឲ្យយើងហូរទឹកនេះបានចាចាព្រោះថាតួថ្មីថ្មីលមុំលមុំគឺគាត់ពិបាកនៅក្នុងការសម្រក់ទឹកភ្នែកប៉ុន្តែសម្រាប់តួដូចជាបងអញ្ចឹងគឺអាចដាក់អារម្មណ៍មកផ្លែតគឺអាចហូរទឹកភ្នែកបានបងចូលទាំងអស់គ្នាហើយអរគុណច្រើនសម្រាប់បងប្អូនទាំងអស់ហើយសង្ឃឹមថានៅរឿងមុនស្នេហ៍កូនកូនកាយត្បូងចាក់មិនចាំងគឺជាថាបងប្អូនប្រកាសជាគាំទ្រទាំងអស់គ្នានឹងលើកទឹកសម្រាប់ជាតិខ្ញុំនៅជាសិល្បករសិល្បការនេះទាំងអស់គ្នាហើយអរគុណទាំងអស់ចាចាហើយសម្រាប់នេះខ្ញុំក៏សូមអរគុណតដល់បងស្រីដែលបានចំណាយពេលវេលានៅក្នុងការផ្ដល់បទសម្ភាសជាមួយនឹងកម្មវិធីរឿងរ៉ាវក្រៅឆាកក៏សូមជូនពរតដល់បងស្រីចាគឺសូមឲ្យបងស្រីទទួលបានសុខភាពល្អសំណាងល្អជាពិសេសគឺឲ្យទទួលបានការគាំទ្រខ្លាំងពីសំណាក់ទស្សនិកជនចាអរគុណបងស្រីចាអរគុណនៅវគ្គក្រោយៗទស្សនិកជននឹងបានជួបជាមួយនឹងតួអង្គសំខាន់ៗដែលបានចូលរួមនៅក្នុងពិធីរៀបអាពាហ៍ពិពាហ៍របស់តួឯកប្រុសស្រីនៅក្នុងរឿងមុនស្នេហ៍កូនតាកែត្បូងហើយបើចង់ដឹងថាជាអ្នកណាខ្លះនោះកុំបដូរប៉ុស្តិ៍ទៅណាណាចា៎